ន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាលោកសំរងស៊ីនិងមេដឹកនាំមួយទៀមសំខាន់មិនអាចស្ដារបរាជ័យរបស់ខ្លួនដែលសន្យាថាមកដល់ប្រទេសកម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019បានឡើយបើទោះបីជាបានទៅដល់ប្រទេសម៉ាឡេស៊ីនៅថ្ងៃសៅរ៍ទី9ខែវិច្ឆិកាឆ្នាំ2019ដោយប្រើប្រាស់លិខិតឆ្លងដែនបរទេសនិងទិដ្ឋាការទេសចរក៏ដោយមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់យ៉ាងដូចនេះថាបើទោះបីជាសំរងស៊ីនិងមេដឹកនាំសំខាន់បានទៅដល់ប្រទេសក្នុងតំបន់តាមលិខិតឆ្លងដែនបរទេសនិងទិដ្ឋាការទេសចរក៏ដោយក៏មិនអាចស្ដារបរាជ័យបានដែរព្រោះខ្វះអ្នកគ្រប់គ្រងទាំងក្នុងនិងក្រៅប្រទេសលោកសំរងស៊ីបានចេញពីប្រទេសបារាំងហើយទៅដល់ប្រលានយន្តហោះនាទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីនៅវេលាម៉ោង 3:50 នាទីរសៀលថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នៅពេលដែលទៅដល់ប្រលានយន្តហោះម៉ាឡេស៊ីលោកត្រូវបានសមត្ថកិច្ចអន្តោប្រវេសន៍ម៉ាឡេស៊ីឃាត់ខ្លួននិងបានដាក់បំរាមឲ្យលោកនៅប្រទេសម៉ាឡេស៊ីសម្រាប់តែធ្វើដំណើរទេសចរប៉ុណ្ណោះនិងបានហាមមិនឲ្យធ្វើសកម្មភាពនយោបាយនៅក្នុងប្រទេសម៉ាឡេស៊ីជាដាច់ខាតតន្ត្រីសំរងស៊ីបានប្រកាសផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាតាមរយៈដំណើរមាតុភូមិនិវត្តន៍របស់លោកនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដោយធ្វើចលនាចេញពីទឹកដីថៃទំលុះព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យមន្ត្រីជាន់ខ្ពស់កិច្ចស្នងការនគរបាលជាតិបានប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាគិតមកដល់ពេលនេះគឺស្ថានភាពសន្តិសុខនៅប្រទេសកម្ពុជាពលគឺទាំងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាពិសេសនៅតាមខ្សែបន្ទាត់ព្រំដែនជាពិសេសស្ថានភាពនៅតំបន់ប៉ោយប៉ែតគឺមានស្ថានភាពល្អដូចធម្មតាហើយប្រជាពលរដ្ឋកំពុងតែសប្បាយរីករាយនៅក្នុងការទទួលទានអំបុកបន្ទាប់ពីបរាជ័យនៅក្នុងផែនការចង់ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ពីសំណាក់ក្រុមប្រឹក្សាសំរងស៊ីនោះនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019សមាជិកដែលមានបំណងចូលរួមរស់ជាមួយនឹងក្រុមប្រឹក្សាបាននាំគ្នាចូលមកសារភាពកំហុសកាន់តែច្រើនដោយឡែកចំពោះក្រុមទេសចរបាតកោដែលបានធ្វើដំណើរមកចាំទទួលមេដឹកនាំក្រុមប្រឹក្សានៅតាមព្រំដែនក៏បានវិលត្រឡប់ជាបណ្ដាបណ្ដាវិញហើយលោកប្រយុទ្ធច័ន្ទឧស្សាបានប្រកាសថានឹងមិនអនុញ្ញាតឲ្យលោកសំរងស៊ីប្រើប្រាស់ទឹកដីថៃដើម្បីប្រឆាំងទៅនឹងរដ្ឋាភិបាលស្របច្បាប់របស់ប្រទេសកម្ពុជាឡើយដោយឡែកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមូហាធីមូហាម៉ាត់ក៏បានអះអាងដែរថាម៉ាឡេស៊ីនឹងមិនអនុញ្ញាតឲ្យក្រុមណាមួយដោយសម្ដៅទៅលើលោកសំរងស៊ីធ្វើសកម្មភាពប្រឆាំងទៅនឹងប្រទេសណាមួយជាសមាជិកអាស៊ាននោះឡើយ។